ៅលាងរបួសឬក៏ scan មើលក្បាលរបស់គាត់ដោយសារតែលោកអាវិសាលបានប្រាប់ខ្ញុំថាក្បាលរបស់គាត់ហ្នឹងគឺឈឺប្រិមិត្តបានឈឺខ្ទោកខ្ទោកចឹងយើងប្រួយបារម្ភដោយសារតែពេលនោះបងអត់ធំបាន scan អត់ធំបានអីទេពេលគេបាត់នៅពេលនៅខ្លួនមាន200ឯងខ្ញុំតោះគេដេអីទៅអស់ទៅអីឆ្នាំក៏បានទិញហើយ scan ក៏បានបានអញ្ចឹងបានដេហើយលាងលាងរបួសពេលលាងលាងពេលព្រមព្រៀងយើងបានដេបងដេនឹងលៀងបងប៉ុន្តែ scan អត់តាន់បាន scan នៅ scan នៅទិញឆ្នាំក៏បានពេលដែលវាកាន់តែញួរគ្នាគ្មានស្ទីលពេលនោះប្រហែលអ្នកដែរបងអាមសាដំបូងទៅវាដល់ពេលខ្ញុំរត់ទៅចាប់ដៃវាបានហើយហ្នឹងវាតែម្នាក់ឯងវាអត់ស្គាល់ខ្ញុំមានធំវាតោះដល់ពេលវាគ្នាមកតង្វោមកពួកវាពួកអ្នកអត់ទៅដុកមុនតែគ្នាវាអ្នករត់ទៅដុកដែរបាទអឺមកតង្វោហ្នឹងមកចាប់ខ្ញុំមិនឆ្នាំគេគ្នាគេមកកណោបាទនៅពេលដែលគាត់បានវាយគាត់វាយបងនោះមិនញញួរដបងនឹងគាត់វាយបងត្រូវហើយបានបងចាប់គាត់អាពេលចាប់នឹងអត់ទាន់ត្រូវទេតែដល់ពេលពួកវាដាក់ខ្ញុំម្នាក់ម្ដាយវាក្រោយខ្នងចុះខ្ញុំចាប់ជាប់ដួលដល់ដីហ្នឹងបាទហើយក៏ចាប់ដើមបទាខ្ញុំមកក្រៅមកបានពួកហ្នឹងវាអត់នេះទេវាបាំងខ្ញុំអានោះវាចូលខ្លួនខ្ញុំនៅក្នុងនេះខ្ញុំស្ដីវាចុះឲ្យម៉ែធ្វើចឹងវាក៏ស៊ីលួចវាយប៉តែខ្ញុំលឿនណាស់ខ្ញុំឃើញតាន់ខ្ញុំគេចត្រូវជាហៀងមកចំបាយធ្លួយលីបងអានអញ្ញូនឹងដៃហើយដងវាដៃទៀតដងដៃទៀតយើងមើលទៅប្រហែលជាប្រហែលគីឡូដែរគីឡូឯងតាមមើលចូលកន្លះគីឡូហើយទម្ងន់ដៃវាក្មេងពេញវ័យអញ្ចឹងធូនណាវាវាយតាមកំហឹងទៀតបាទវាយយោបងបាទអញ្ចឹងបើសិនជាបងអត់គិតតាន់ទេអាចផងលាបាទអាចស្លាប់នៅកន្លែងកើតហេតុហ្នឹងហ្មងណាបាទហើយនៅពេលដែលវាយរួចនៅពេលនោះមានការអន្តរាគមពីខាងណាទេបងភ្លាមៗនោះអនខ្ញុំម្នាក់ឯងនឹងធ្វើអីហើយខ្ញុំមានវាជិះម៉ូតូគេបាត់ខ្ញុំមានទៅពេទ្យព្រោះរឿងហូរឈាមពេករហូតរយៈទឹកពេលនោះមកជិះម៉ូតូអីបងអាសេដេសេដេបងណាបាទអូនៅពេលតែវាយរួចបងឯងក៏ជិះម៉ូតូទៅពេទ្យខ្លួនឯងទៅបាទអូនៅពេលនោះជិះម៉ូតូតាមផ្លូវទាំងឈាមហូរសស្រាក់ជាងទៅវិលមុខឯងបងពេលដែលធ្វើវិលដល់ពេលដល់ពេទ្យដូចវាអស់ច្រើនពេកគាត់ឡើងក្រេទៅភីងមកដេកមកស្ទូវាដូចវាអស់ឡង់ឈាមហូរច្រើនទេបងពេលហូរដូចចាក់ទឹកហូរដូចចាក់ទឹកបាទហូរមកពេលដែលបងធ្វើដំណើរពីកន្លែងកាត់ហែទៅមន្ទីរពេទ្យប្រហែលប្រហែលម៉ែត្របាទពីវិទ្យាខ្ញុំទៅទី3ឧត្តមទៅដល់ពេទ្យនៅចិត្តភ្លើភ្លោអូសៃជីប្រហែលជា5ឡងទី20ទីហ្នឹងទៅទុំហ្នឹងអូយជុំឈាមមិនហូរធម្មតាទេបាទបងខ្ញុំឃើញបងនៅពេលនេះហាងខោះខ្លួនអស់ហើយហាងស្លេកអស់ហ្នឹងអញ្ចឹងនៅពេលដែលជីកតម្រាំទៅដល់មន្ទីរពេទ្យតម្រាំគេបានលាងរបួសតម្រាំបានដេហ្នឹងចំណាយពេលជិត20នាទីបាទខ្ទង់ប៉ុណ្ណឹងអូយើងជីកលឿនអកើជីកលឿនអកើបងណានៅពេលនោះបងក៏ព្យាយាមធ្វើដំណើរទៅឯជីកដើរគិតដើរគិតដើរទៅពេលណាព្រោះយើងយប់អីវាមានអីប៉ុណ្ណឹងឃើញមិនបត់ទៅបាទបងជើញលើកចុះបងដោយសារមានអ្នកគាត់ខលមកបងទៅសួរគាត់ចង់ជួយបងជួយបងនេះបាទមកយកបងទៅពេទ្យទៅតោះបាទបាទយ៉ាងបាទបាទនៅពេលដែលវាយបងរួចពេលដែលបងទៅដល់មន្ទីរពេទ្យបាទពេលនោះបងចប់ពីមន្ទីរពេទ្យរួចមានប៉ុន្មាននៅក្នុងខ្លួនពេលនោះ100ជាងជិត200មាន100ជាងជិត200បាទហើយពេទ្យយកអស់ទៀតយកអស់ព្រោះយើងយកអស់អត់បានស្កេនទៀតអត់បានទេ5ធ្នេម100ជាង200បាទពេលនោះគេប្រាប់ថាមុខរបួសរបស់បងមិនដែរបងពេលទៅដល់ទីពេទ្យគេឲ្យ scan គេឲ្យទិញថ្នាំដែរគាត់ថាខ្ញុំអត់ជាប់លុយទេខ្ញុំថាឥឡូវបងឯងគាត់ទៅប៉ុណ្្នឹងទៅបានហើយខ្ញុំទៅផ្ទះដល់ពេលរហូតមកពេលនេះអត់បានញ៉ាំថ្នាំអីខ្លះទេបងបាទខ្ញុំនៅលើផ្ទះរហូតអត់បានចូលនឹងឯបូននេះគេរវល់មុខនេះគេនេះអត់បានញ៉ាំថ្នាំញ៉ាំមិនសោះខ្ញុំជាអត់អីអត់អីចឹងនេះប្រិមិត្តនេះខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលនេះថ្នេរនេះមិនធម្មតាទេ
ខ្នេវាតិចតួចខ្លីហើយតែសំខាន់ខ្ទមមួយវាវល់ទងន់ណោះទងន់ញួរផងវាវាយមកសំណាងវាប្រឆិតចេះចំឬក៏បែកឆ្អឹងឆ្អលីខ្ញុំពេកតន់អានោះខ្ញុំតិចតន់ងប់ម្នាក់ស្ទូស្ទូអីទៅងប់ប្រិមិត្តរបស់យើងមើលទៅហើយលោកអាវិសាលដែលជាតារាចម្រៀងមានឈ្មោះបោះសម្លេងមួយរូបដែរតែទីបំផុតគាត់បែរជាមកទទួលនៅភាពអយុត្តិធម៌ចេះយើងវាសង្ឃឹមថារឿងរ៉ាវខាងលើនេះសមត្ថកិច្ចលោកនឹងធ្វើការដោះស្រាយនិងធ្វើការផ្ដំទាទោសនៅជនដៃដល់ដែលបានវាយក្បាលរបស់លោកអាវិសាលហើយជាពិសេសក្បាលរបស់លោកអ្វីដែលសំខាន់នោះនៅពេលដែលលោកទៅដល់មន្ទីរពេទ្យដោយសារតែរូបលោកមានម្នាក់ឯងដេប្រហែលជា5ធ្នេអស់ប្រហែលជា100ជាង200ហើយប្រិមិត្តបាទហើយអត់មានថ្នាំទៀតអត់ទេបងខ្ញុំនៅនេះបងនេះបងនិយាយមួយរដ្ឋីទេបងខ្ញុំអត់ស្គាល់ខ្ញុំនៅបាទបាទបាទជួបនេះតែ6មួយហីឡងបាទតាតាតាយ៉ាប់ឡងបងបងមកបងមូខេមខូមកខ្ញុំជួងគាត់មកបាទបងបាទខ្ញុំជួងគាត់មកប៉ែតហ្នឹងមកឈប់ផ្លូវមកដល់អំបងមូខេមខូនហ្នឹងលើផ្លូវអកញាមុងរទ្ធីបងមកដល់ឃើញ clinic មួយឯងតែបន្តិចឯងកន្លែងអំបងមូហ្នឹងបងចូលទៅផ្លូវអកញាមុងរទ្ធីឃើញ clinic មួយឯងឯសាខ្ញុំស្ដាំដៃបងស្ដាំដៃ clinic បងមកដល់មកខ្ញុំមើលដែរនេះឯងពន្លឺពន្លឺបងពន្លឺចាំមកដល់មកឃើញឯងបងសំភោគ clinic មួយធំដែរខ្ញុំត្រូវការជូនគាត់លៀងសិនបងខ្ញុំឃើញគាត់អត់ទាន់បានញ៉ាំថ្នាំអត់ទាន់បានលៀងអីផងខ្ញុំខ្លាចវាដរបងទី1ខ្ញុំខ្លាចវាមានបញ្ហាពួកឯងគាត់អត់ទាន់បានស្កេនណាពួកឯងគាត់និយាយប្រាប់ខ្ញុំថាឈឺឈឺរហូតដល់ពេលអញ្ចឹងខ្ញុំខ្លាចត្រូវតែជូនគាត់មកសិនឥឡូវបងមកនឹងមកជួបជុំគ្នានឹងក៏បានណាមានតែយើងកន្លងតែមកដល់ហើយបងបាទប្រហែលមួយអ៊ីឡុងជួបរួចជួបរបស់ណាបងមានយើងឆ្លងដែរអឡូបងជួបនេះជួបតែក្រាំក្រាំនេះដាក់ចតប្រះឡានអរគុណបងចតប្រះឡានបាទបាទបាទអង្គប្រាប់ឡងគាត់តាមនឹងដែរពួកខ្ញុំអត់បាទបាទបាទបងបាទអរគុណបងសុខបានបាទអរគុណច្រើនបងហើយអរគុណមែនតើជុំវិញរឿងរ៉ាវនេះអរគុណដល់បងច័ន្ទមករាច័ន្ទមករាគាត់គឺជាអ្នកដែលប្រាប់ដំណឹងខ្ញុំមុនគេដែលជាប្តីរបស់កញ្ញាដេនីខ្វាន់ហើយឥឡូវនេះលោកច័ន្ទមករាដែលសារតែឃើញភាពខ្វះខាតនឹងជីវភាពរបស់លោកអាវិសាលលោកច័ន្ទមករាដែលជាស្វាមីបាទរបស់កញ្ញាដេនីខ្វាន់ហ្នឹងគាត់បានជួយលោកអាវិសាលចំនួន40ម៉ឺនរៀលដើម្បីឲ្យលោកដោះស្រាយនៅជីវភាពនឹងការលំបាកដែលគ្រូកំពុងតែជួបការខ្វះខាតពេលនេះបងអាវិសាយ៉ាងម៉េចដែរនៅពេលដែលឃើញថាប្រជាពលរដ្ឋខ្មែរយើងគាត់មានដែរបានបំភ្លេចបងទេគាត់នៅតែចងចាំបងជាតារាមួយរូបក៏ជាសិល្បៈមួយរូបវាមិនមែនជារឿងដែលខ្មាស់គេទេបងសម្រាប់មនុស្សយើងម្នាក់ម្នាក់គ្នាណាគេដែលចង់កើតហេតុរឿងនឹងប៉ុន្តែធ្វើម៉េចបើគេមកវាយយើងទៅហើយឥឡូវនេះឃើញសិល្បៈក៏សិល្បៈកានីមានរូបខេមរៈសេរីមុនដែលជាមិត្តភក្តិចាស់របស់បងជ្រៀងនៅក្នុងផលិតកម្មមួយគ្នាគាត់ក៏ជួយបង40ម៉ឺនហើយនៅក្នុងនឹងក៏មានសិល្បៈកសិល្បៈការនេះយើងមានទាំងលោកជំទាវហ៊ុនស៊ីណាតដែលជាប្អូនបង្កើតរបស់សម្ដេចនាយករដ្ឋមន្ត្រីលោកហេងសួរដែលជាអ្នកណែនាំពាក្យអ្នកណែនាំពាក្យក្រសួងកិច្ចក្រសួងការងារក៏គាត់បានជួយបងចំនួន2000ដុល្លារអញ្ចឹងឥឡូវនេះអ្វីដែលសំខាន់នោះគឺបងចង់ជ្រៀងបន្តទៀតចង់បាទហើយបងបីបង្កើតចំណូលថែមបន្ថែមនៅវិញយើងជីវភាពបងកូនយើងធំធំកូនធំធំហើយបងណាចេះបើសិនជាមានផលិតកម្មណាលើកទៅបងបាទលើកទៅហៅលោមានសួរបង
បាទបើសិនជាមានខាងផលិតកម្មណាគាត់អាចតាក់ទងមកបានអាចតាក់ទងបានអូខ្លួនឯងអូកន្លែងណាមិញឈូឲ្យបងសាលចុះសាលបងបានចុះខាងឡងនេះចុះក្រដាស់នេះបាទបងបានមិញណាឯងបងមកជួបជួបគាត់បងខ្ញុំមិនបាបទេបងរួចវាសួរបងបាទបាទខ្ញុំរិទ្ធីបងអត់អត់អត់អីទេបងអត់អីទេបងបាទបាទបាទខ្ញុំអត់ដៃគិតជាងមកបាទបងបាទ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 បងបាទបាទនឹងបងអត់អីទេបងខ្ញុំឲ្យគាត់ស្កេននេះឲ្យស្រួលបួសិនបងខ្ញុំជួយចាញ់ថ្លៃស្កេនថ្លៃអីគាត់សិនបងត្រឡប់ទៅវិញគេចង់ធ្វើបកគោភ្លើងអាយ៉ាចឹងដែរឡូឡូអាឡូអូតើខាងអត់រួចទេតើមកតាមនេះទេទេអត់ស្ៀងបងយើងដើរទៅជាងរ៉ាក់គិនគៀនហ្នឹងបងមិនមិនបោផ្លូវគេធ្វើផ្លូវគេធ្វើចឹងហ្នឹងស្ទះទាំងអស់ឡូននេះប្រតិអ្នកសើតដល់ TV Facebook គាត់ហៅទៅជូនមកពេទ្យលៀងរបួសហ្នឹងដល់ខោទៅយូរទៅបីអត់ទេបងយកបងមកលៀងរបួសអត់បានទេមកឲ្យគុំដោយដែកទេបើបដោយមិញគាត់ទៅសុភីរត់ទៀតហើយគាត់ធ្វើញ៉ៃស្លេកពេកហើយនេះពេកគាត់នាំមកពេទ្យមកធ្វើឲ្យហ្នឹងអូស្កេនមើលសិនអញួរផង